មន្តឹកស្មានព្រឹត្តិការណ៍សរសើរយ៉ាងប្រុងប្រៀបពីសំណាក់ប្រជាជនថៃក្រោយសមាជិកខ្មែរចាប់បានបរិសុទ្ធមានជំងឺឧតស្វារភ្លៀមក្រោយពីអាញាធិរនៅក្នុងកម្ពុជាទទួលបានដំណឹងក្នុងការរកិច្ចខ្លួនរបស់បរិសុទ្ធជនជាតិនីសេរីយ៉ាដែលកំពុងមានជំងឺឧតស្វារពីប្រទេសថៃចូលមកក្នុងទឹកដីកម្ពុជាខ្មែរភ្លៀមនោះសមាជិករបស់ប្រទេសយើងបានធ្វើការតាមចាប់ យ៉ាងសាសនាសាស្ត្រ am រហូតចាប់បានបរិសុទ្ធនោះបាននៅក្នុងទីក្រុងភ្នំពេញចំណុចវត្តធំរហូតបានខ្លាយជារឿងក៏ក្រៅដល់ប្រទេសថៃនិងទទួលបានការសរសើរពីសមត្ថភាពរបស់អាញាធិរកម្ពុជាកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2022អាញាធិរប្រចាំនៅក្នុងប្រទេសកម្ពុជាបានទទួលតំណែងពីសមាភិគីថៃ ខាមីនបរិសុទ្ធជន្តជិតនីសេរីយ៉ាអាយុ27ឆ្នាំបានរត់គេចខ្លួនពីមន្ទីរពេទ្យ៨ក្នុងប្រទេសថៃឆ្លងពីខេត1ទៅខេត1រហូតប៉ូលិសថៃតាមចាប់មានការលំបាកហើយចុងក្រោយក៏នៅតែតាមចាប់បានម្ដងអស់រយៈពេលជាច្រើនថ្ងៃលុះដល់ថ្ងៃទី23ស្រាប់តែអញ្ញាធិរថៃបានប្រកាសដល់អញ្ញាធិរក្រមែថាបរិសុទ្ធរូបនោះបានហេតុទឹកឆ្លងមកទឹកដីកម្ពុជាហើយក្រោយពីមើលតាមរលឹកសញ្ញាទូរសព្ទរបស់គេជាមួយគ្នានោះដែរ បន្ទាប់ពីមានការស្វ័យរេចយ៉ាងសស្រសម្ពីសំណាក់អាញាធិរចំណាញសហការជាមួយនឹងអាញាធិរខណ្ឌដុនពេញនិងខណ្ឌក្នុងរាជធានីភ្នំពេញដែលមានព័រមីនថាជួនសរសៃខាងលើកំពុងស្ថិតនៅក្នុងរ្បន់រូម៉ានីឋានវត្តភ្នំនិងត្រូវបានស្រាវជ្រាវរហូតដល់រកឃើញជួនខាងលើនៅម្ដុំផ្សារដ ாம் តៅខណ្ឌចំការមនរាជធានីភ្នំពេញបារះជនជាតិនីសេរីយ៉ាត្រូវបានគេប្រគល់ជូនមន្ត្រីជំនាញរបស់ក្រសួងស្ថាបិបាលដើម្បីអនុវត្តតាមវិធានការបន្ត ជាណាមិញតំណែងនេះបានផ្សព្វផ្សាយទៅដល់ប្រទេសថៃរហូតធ្វើឲ្យប្រជាជនថៃជាច្រើនបានផ្ទុះការសាទរយ៉ាងប្រុងប្រយ័ត្នសមត្ថភាពអញ្ញាធិរកម្ពុជាដែលក្រាន់តែបរិសុទ្ធនោះ ចូលទឹកដីខ្មែរមិនទាន់បានមួយថ្ងៃផងស្រាប់តែរះខឿនអ្នកជំងឺនោះបានតាន់ពេលវេលាក្នុងនោះក៏មានមហាជនមួយចំនួនបានប្រៀបធៀបពីសមត្ថភាពរបស់អាញាធិរខ្មែរនិងអាញាធិរថៃថាមានភាពខុសគ្នាព្រោះសមត្ថភាពរបស់អាញាធិរខ្មែរធ្វើការបានល្អនិងទាន់ហេតុការតើបន្តចាប់បានអ្នកជំងឺឧតស្វានេះបានភ្លាមៗបាននេះចំពោះអ ઠવા តបរមាញនេះសូមចាប់តាមបណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា